assignment we got no. Lý chứ bà hèm không? Lý chứ bà hèm. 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 Lư đào tại đào này lư ấy o bàn à hay nhận chưa à xong khẩm mặt tôi hơn nữa chia sải phong bắc con cha mong bong nếp mặt chia sẻ để xa tại sai lại bên bánh hà trình biểu số ổn cha chụp được chưa nè cơ ổn chụp mũi đấy nhóm chụp ខុនអញ្ចឹងមកពីខេត្តណាដែរខ្ញុំមកពីខេត្តសៀមរាបខាងសៀមរាបហើយហេតុអីបានជាបងសមាធិនៅកន្លែងអ្នកគ្រូចា៎អ្នកគ្រូបានជាខ្ញុំមកសមាធិកន្លែងអ្នកគ្រូព្រោះខ្ញុំមកធ្លាប់បានជួបប្រទះបញ្ហាសុខភាពផ្លូវកាយក៏មានបញ្ហាសុខភាពផ្លូវចិត្តខ្លះដែរចា៎ខ្ញុំមកកន្លែងហើយបញ្ហាសុខភាពអីខ្លះបញ្ហាសុខភាពអីខ្លះហើយយើងធ្លាប់មានបញ្ហាហ្នឹងមានបញ្ហាអីខ្ញុំធ្លាប់មានបញ្ហាខ្សែបេះដូងខ្សែបេះដូងហើយហ្នឹងឧស្សាហ៍ឈឺក្បាលឈឺអញ្ចឹងហ៎ការរកផ្លូវកាយហ៎ចាអត់ស្អីមានការចងចាំល្អទេអូចាហើយថ្មីថ្មីនេះខ្ញុំពឹងការលេបថ្នាំលេបថ្នាំពេទ្យខ្លះទៅអាការៈឈឺក្បាលវាធូរស្រាលខ្លះខ្លះហើយពេលឈឺឈឺបានឆ្នាំហ្មងបែបណាអាការៈហ្នឹងខ្ញុំអាការៈជំងឺខ្ញុំគឺឈឺច្រើនឆ្នាំគួរសមអ្នកគ្រូមុននឹងមកសមាធិនេះអូហើយមកសមាធិនៅទីនេះ7ថ្ងៃមានការលំបាកអីខ្លះនៅក្នុងការប្រតិបត្តិពធកម្មដ្ឋានក្នុងសាក់ក្នុងភ្នែនឧបសគ្គក្នុងភ្នែននៃការបដិបត្តិពធកម្មដ្ឋាននៅទីនេះខ្ញុំបានឆ្លងកាត់នឹងភាពលំបាកខ្លះដូចជាទុក្ខវេទនាផ្លូវកាយតោសិតតោមនោសវេទនាផ្លូវចិត្តទុក្ខវេទនាផ្លូវកាយវាធ្វើទុកមិនខ្លះវាកើតឡើងមានអាការៈក៏ក្រៅក្នុងកាយដូចធាតុកំរើកលក្ខណៈមិនកំរើកយ៉ាងម៉េចដូចជាធាតុទឹកសភាវៈធាតុទឹកដែលកំរើកក្នុងកាយខ្ញុំគឺឲ្យថាពេលខ្លះចង់ក្អួតចង្អោគ្រូចង់កូចអោវាជិញទឹកមន់ហើយពេលខ្ញុំជិះឡានធ្វើដំណើរមកអញ្ចឹងគឺពលឡានគឺក្អួតសោយនេះចាអាហារក្អួតច្រើនក្អួតច្រើនផ្លាយពីធម្មតាបញ្ហាក្ពះវិញ្ញាណហ្នឹងទឹកភ្នែកញើសក៏វាជិញច្រើនដែរអាការៈធាតុទឹកកម្រាក់ជិញអញ្ចឹងមានរំដាស់ខ្លួនឯងកំពុងបានឆ្លងកាត់ទុក្ខវេទនាផ្លូវកាយជួនកាលក៏មានធាតុ
ធៀបដីធៀបភ្លើងធៀបខ្យល់វាកម្រើផ្លាស់ប្ដូរគ្នាម្ដងមួយម្ដងមួយអ្នកគ្រូការប្រែប្រួលសភាវៈក្នុងកាយចា៎នេះតកតងនឹងសភាវៈផ្លូវកាយដែលខ្ញុំបានឆ្លងកាត់ចា៎ចា៎នៅក្នុងផែនគឺចេញយ៉ាងចេញទុកមួយទ្រៀមបែបនៅក្នុងកាប់នៅក្នុងផែនសមាធិអឺចាខ្ញុំអឺដឡៃខាងទុក្ខវេទនាក្នុងផ្លែអំឡុងពេលខ្ញុំសមាធិគឺមានការកក្រើកធាតិតូចឯងក្នុងកាយគឺដូចធាតិខ្យល់ពេលខ្លះមានអារម្មណ៍ថប់ដង្ហើមដកដង្ហើមមិនប្រក្រតីចាតឹងណានកម្រើកញយក្នុងកាយអសុភវៈធាតិខ្យល់ហ្នឹងទៅខ្ញុំនឹកឃើញការដកដង្ហើមខ្ញុំនឹកឃើញថាខ្ញុំនឹកឃើញអ្នកគ្រូប្រាប់ថាការចម្រើនកម្មដ្ឋានអានាបាណសតិគឺតម្រូវឲ្យតាមរលឹកដឹងដង្ហើមចេញចូលខ្លួនឯងច្បាស់លាស់ចាប់ផ្ដើមពីដង្ហើមចេញវែងចូលវែងបន្ទាប់មកដង្ហើមនឹងប្រែប្រួលទៅជាចេញខ្លីចូលខ្លីហើយវាប្រែប្រួលទៅជាល្អិតល្អិតតិចតិចយ៉ាងម៉េចខ្ញុំព្យាយាមតាមដឹងដង្ហើមនឹងឯងក្រោយមកអាការៈហង្កាយចាប់ផ្ដើមធូរស្រាលម្ដងបន្តិចម្ដងបន្តិចគឺអត់សូវមានភាពតានតឹងកម្រើកញាប់ក្នុងកាយខ្លាំងដូចមុនទៀតទេអញ្ចឹងខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាមានភាពរីករាយសប្បាយសុខសាក់ប្រេសប្រះប្រះចាគ្រូទៅភាពភាពតឹងណែនត្រង់នេះអីក៏វាចាប់ផ្ដើមរសាយម្ដងបន្តិចម្ដងបន្តិចទៅខ្ញុំចាប់ផ្ដើមសង្កេតថាខ្លួនឯងមានអារម្មណ៍ថាងាយស្រួលក្នុងការដកដង្ហើមហើយចាប់ផ្ដើមមានកម្លាំងផ្លូវកាយចាប់ផ្ដើមមានកម្លាំងសទ្ធាជ្រះថ្លាផ្លូវចិត្តក៏ចាប់ផ្ដើមមានបន្តទៀតចាទៅនឹកឃើញចង់តែឆ្លៀតពេលមកអង្គុយសមាធិដោះស្រាយសភាវៈក្នុងកាយទៀតមាននាំឲ្យផលល្អដល់ផ្លូវចិត្តខ្ញុំឲ្យថារីកស្រស់ស្រាយអ្នកគ្រូផ្លូវជាតិរីកស្រស់ស្រាយផ្លាយពីមុនចាហើយអត់សូវមានអារម្មណ៍មួម៉ៅក្តៅក្រហាយអីនឹងអ្វីដែលទើសទើខាងជុំវិញយើងដូចមុនទៀតទេថាឬថាមិនឲ្យខ្លួនឯងខ្វល់នឹងអ្វីខាងក្រៅជុំវិញកាយច្រើនដូចមុនទៀតទេថានឹកឃើញតាំងចិត្តជាអបេខាកដាដើម្បីជាទីពឹងឲ្យខ្លួនឯងមានលំនឹងទីពឹងឲ្យខ្លួនជួយខ្លួនឯងឲ្យមានលំនឹងល្អក្នុងការរស់នៅដល់ចិត្តនឹងណូចាចាតើខ្ញុំមានអារម្មណ៍ល្អក្រឹងជាងមុនគ្រូអារម្មណ៍ល្អត្រង់ថាយើងអាចតម្កល់ឧបេក្ខាបានចាគួរឲ្យជ្រះថ្លាមែនទែនអើពេលនឹកឃើញលើកមកនិយាយបែបនេះទៅណាគ្រូចាហើយសុខភាពយើងខ្លែងសើធ្វើទុកឯឡូវចាសុខភាពដែលធ្វើទុកនោះលើវិធូបានប៉ុន្មានភាគរយចាសុខភាពដែលខ្ញុំដែលធ្លាប់ធ្វើទុកខ្ញុំពីមុនមកដល់ពេលនេះគឺធូស្រាលទៅវិញប្រហែលជាគឺថា 70% អ្នកគ្រូ 70% ចាតែខ្ញុំអត់បានឃើញប្រើឆ្នាំពេទ្យទេចាញ៉ាំអាហារធម្មតាញ៉ាំទឹកអីធម្មតាបានញ៉ាំអុយបើច្រើនទេអ្នកគ្រូអត់នឹកឃើញថាខ្លួនឯងចង់ទៅរកអ្វីដែលផ្លែខាងក្រៅដែលខ្លួនធ្លាប់ចូលចិត្តចង់បានអីគឺអត់នឹកឃើញអ្នកគ្រូនឹកឃើញថាឲ្យថាត្រូវការសិក្សាបន្ថែមតាមផ្លូវវិធរហើយនឹកឃើញអ្នកគ្រូបញ្យល់ក្នុងមេរៀនអីដែលខ្លួនធ្លាប់បានតាមដានស្ដាប់តាម LINE ទូរស័ព្ទមិនថាតាម YouTube ឬតាមក្នុង Telegram ឬ Facebook អ្នកគ្រូខ្ញុំដែលខ្ញុំធ្លាប់បានតាមដានស្ដាប់ពិចារណាជាជាដិតអារម្មណ៍យូរហើយតែដល់ពេលញាក់មកអង្គុយជាទៅនឹកឃើញចានឹកឃើញថាគុណតម្លៃនៃព្រះធម៌ទៅពេលហ្នឹងទៅនឹកឃើញដល់គុណព្រះសម្មាសម្ពុទ្ធដែលបានរកឃើញបច្ចេកទេសនៃអានាបាណសតិកម្មដ្ឋាននេះចាមកផ្សព្វផ្សាយអសោតុកពួកយើងបានដឹងហើយតែមកនឹកឃើញគុណបុណ្យអ្នកគ្រូផងដែរនឹកឃើញអ្នកដែលធ្លាប់មានសក្តីល្អមានទង្វើដែរជួយជ្រោមជ្រែងខ្ញុំពីមុនសឹងទាំងអស់ធ្វើខ្ញុំថាខ្លួនឯងជីវិតរួមមានសក្តីសង្ឃឹម
អស្ចារ្យអ្នកគ្រូចាទៅរកឃើញថាមានក្នុងចិត្តមានសភាពស្រស់ស្រស់អំប្រងឡើងវិញជីវិតរបស់យើងណាយើងមានភាពស្រស់អំប្រងដូចការរីកឡើងវិញណាចាមានអារម្មណ៍ថាមានភាពស្រស់អំប្រងក្នុងចិត្តហ្នឹងចាផ្លែអស្ចារ្យជាងបានន័យថាពីមុនយើងមានការអស់សង្ឃឹមក្នុងជីវិតច្រើនណាចាពីមុនខ្ញុំធ្លាប់មានការអស់សង្ឃឹមក្នុងជីវិតដោយសារខ្លួនឯងធ្លាប់ឈឺច្រើនគ្រូចាសុខភាពមិនសូវរឹងមាំបើថានៅផ្ទះម៉ាក់គាត់ឲ្យជួយកិច្ចការផ្ទះហើយការងារលក់ដូរផ្សារមុខផ្ទះអីចឹងខ្ញុំពេលខ្លួនឯងមានកម្លាំងគ្រាន់ខ្ញុំចង់ជួយគេចង់ធ្វើកិច្ចការណាដែលខ្លួនត្រូវធ្វើទៅតាមលទ្ធភាពចាជួយរកប្រាក់ចំណូលទុកទាំងជីវភាពជាមួយម្ដាយបងប្អូនគ្រួសារនឹងតែមិនដឹងមិនទេមិនដឹងកម្មផលមិនទេពេលខ្លះសុខភាពខ្ញុំមិនសូវអំណោយផលល្អទេក្រោយមកខំធ្វើការដូចជាហូរកម្លាំងបន្តិចក៏មិនបានសុខភាពចាប់ផ្ដើមទន់ខ្សោយផ្លូវកាយផ្លូវចិត្តមិនសូវរឹងមាំយូរអីអញ្ចឹងហើយខ្ញុំក៏ផ្អាកកិច្ចការការងារផ្ទះជាគ្រាវោះមួយរយៈពេលអញ្ចឹងដើម្បីរកឱកាសឲ្យខ្លួនឯងសិក្សាធរសិក្សាធរអប់រំទូមានចិត្តថាបំណងថាបើខ្លួនឯងមានបាបកម្មអីខ្ញុំនឹងរកវិធីតាមផ្លូវវិធធម៌ជាងបានន័យថាយើងធ្លាប់បួសបាបកម្មយើងធ្លាប់បួសដូនជីហ៎ចាអូនធ្លាប់បួសដូនជីខ្ញុំធ្លាប់បួសជាដូនជីក្រោយធ្លាប់នៅសាធរបួសបានឆ្នាំខ្ញុំបួសបានរយៈពេល5ឆ្នាំអ្នកគ្រូបួស5បើខ្ញុំអត់សូវនៅជាប់លាប់ជួនកាលថាសុខភាពថាក្រិនបើមានកម្លាំងអំណោយផលល្អក្រិនខ្ញុំត្រូវទៅផ្ទះជួយការងារផ្ទះការងារលក់ដូរប្រកបរបរជាជីវិតធម្មតាពេលដែលខ្ញុំសុខភាពរឹងប៉ឹងគ្រាន់ណាស់អ្នកគ្រូតែអត់ទៀងទាត់ទេខែខ្លះបើថានៅផ្ទះបានប្រហែលជាកន្លះឆ្នាំទៅមួយឆ្នាំអញ្ចឹងសុខភាពចាប់ផ្ដើមប្រែប្រួលនឹកឃើញថាចង់ទៅសិក្សាធម៌តាមមណ្ឌលចាតាមមណ្ឌលសមាធិវិបស្សនាក្នុងស្រុកចាក្រោយមកខ្ញុំបានចូលវគ្គសិក្សាសមាធិវិបស្សនាតាមខែទៀតចាចាក៏ក្រោយពីនឹងដោយសារសម័យកូវីដខ្ញុំផ្អាកឆ្លងខែខ្ញុំសិក្សាធម៌តាមទូរស័ព្ទដូចតាមអនឡាញអញ្ចឹងខ្ញុំតែនឹកឃើញត្រូវការស្ដាប់ធម្មទេសនាចាជាអ្នកគ្រូដល់ពេលថ្មីថ្មីផែកន្លះឆ្នាំមុនដល់ឥឡូវខ្ញុំចាក់អារម្មណ៍នឹងការស្ដាប់ធម្មទេសនាអ្នកគ្រូលងចិន្តាចាមានការតាំងសើហាត់សមាធិអប់រំកាយវិជាចិត្តឬការអប់រំប្រកបដោយធម៌នឹងខ្ញុំចាក់អារម្មណ៍ខ្លាំងខ្លាំងនឹងខ្ញុំក៏តាមដានស្ដាប់ពិចារណាចាចាតាមអ្នកគ្រូបានជាងកន្លះឆ្នាំហើយអូអញ្ចឹងខ្ញុំហើយយើងក៏សម្រេចចិត្តមកកន្លែងសមាធិទៅចាខ្ញុំចង់សាកល្បងបច្ចេកទេសអ្នកគ្រូសាកមើលថាតើមិនទៅណោះសាកមើលទៅឃើញថាកម្មដ្ឋានអានាបានសតិនេះគឺត្រូវអាជាស្រ័យខ្ញុំត្រឹមតែចាហើយយើងបានខ្លួនឯងគួរសិក្សាបឋមយើងបានគ្រឹះតិចហើយអញ្ចឹងគេហៅបានគ្រឹះណាយល់ណាព្រោះយើងបានធូរ 70% បានន័យថាយើងបានគ្រឹះហើយតើណាក៏អាចធ្វើអាណាប៉ានឹងបានដែរត្រូវមិនហ្នឹងឯងចាយើងមានចំណេះដឹងប៉ុណ្ណឹងណាបើយើងបានមកកន្លែងផ្ទាល់ហើយយើងបានយល់ច្បាស់អំពីដំណើរនៃការចម្រើនសុភវៈដែលកើតឡើងហើយយើងចេះរំលត់អីវាបានច្រើនហើយហើយឥឡូវហ្នឹងផ្លូវកាយធូរបាន 70% ហើយផ្លូវចិត្តវិញបានប៉ុន្មាន%ខាងផ្លូវចិត្តធូរបាន 60% 60% ចាហើយផ្លូវចិត្តធូរទីជាងផ្លូវកាយវិញគេវាតើតងផ្លូវកាយមកចាកាលណាផ្លូវកាយធូរផ្លូវចិត្តក៏ធូរដែរវាពាក់ព័ន្ធគ្នាចានៅពេលដែលយើងឈឺច្រើនភាកច្រើនប៉ះទាំងកិច្ចទៅផ្លូវចិត្តនឹងជាធំពួកគាត់ឈឺយូរស្ដាប់ទៅគាត់រៀបរាប់ទៅគឺលំបាកសុខភាពរបស់គាត់ធ្វើទុកយូរដល់ពេលគាត់បានហ្វឹកហាត់បាន7ខែទីនេះគាត់ធូរ 70% ជាធម្មតាផ្លូវចិត្តរបស់អ្នកឈឺគឺมันជារីករាយច្រើនតែងតែទៅទាស់ច្រើន
ហ្នឹងហើយតែងតែមកមកច្រើនអញ្ចឹងណាចាចាអញ្ចឹងមកយើងទីថ្នាក់អ្នកគ្រូធ្លាប់បានជួបអ្នកឈឺច្រើនអ្នកមានបញ្ហា stress ច្រើនអញ្ចឹងគ្រូស្វាមហងៃស្វាមតែរស់នៅជាមួយខ្ញុំជឿចង់ខ្លងកាត់ទៅពេលនឹកឃើញយល់អារម្មណ៍មួយនេះយល់ហ៎ចាខ្ញុំថាអ្នកគ្រូត្រាប់នៃនេះខ្ញុំធ្លាប់ឆ្លងកាត់វាហ្នឹងហើយខ្ញុំដឹងថាសង្វេអានឹកខ្លួនឯងមុននឹងមករោព្រះធរបានកាយខ្លួនឯងបានប៉ុណ្ណេះមានសង្ឃឹមក្នុងជីវិតវិញប៉ុណ្ណេះបានមកវិញនោះលក្ខណៈនេះយើងនៅក្បែរអ្នកឈឺយើងមានអារម្មណ៍ទៅធុញយើងអត់ឈឺហើយតែយើងអត់ stress យើងនៅអ្នកចិត្តអ្នក stress ក៏យើងមានអារម្មណ៍ថារំខានដែរថាម៉េចប៉ុន្តែអ្នកគ្រូនៅក្បែរអ្នកឈឺនិងអ្នក stress នឹងជារឿយរឿយតែម្ដងយើងសួមគេហៅសួមប៉ុន្តែយើងសួមទៅធម្មតាយល់ទេហើយអ្នកឃើញកូនបងអ្នកគ្រូផងដែរខ្ញុំផ្អើលថាណាំពេទ្យហើយខ្ញុំប្រសាចង់ពិសារមើលតាមផ្លូវវិធខាងបកហាត់សមាធិកម្មដ្ឋានអបានសតិប៉ុនឥឡូវដឹងលទ្ធផលទៅសធិជ្រះថ្លាមានកម្លាំងចិត្តចង់បន្តទៀតអ្នកគ្រូពេលដែលខ្លួនរូបវិការងារចង់ទៅឆ្លៀនអង្គុយទៀតហើយខ្ញុំឆ្លៀនរៀនតាមសភើអ្នកគ្រូផងណាជំនួយសតិចាត្រូវការរៀនតាមសភើការស្ដាប់ខ្លះផងកុំឲ្យដាច់ចង្វាក់ដើម្បីរំលឹកទៅវិញនឹងតាំងប្រេនកុំឲ្យដាច់ចាំជាទម្លាប់ដែលហូបបាយហ្នឹងហើយយើងពិសាបាយមួយថ្ងៃពីរពេលឬក៏មួយថ្ងៃបីពេលយ៉ាងណាអាហារហ្នឹងអាហារបរិបត្តិហ្នឹងក៏ពេលក៏មកដាច់មួយថ្ងៃមកក៏ត្រូវពីរបីពេលដែរចាដូចគ្នាណាហ្នឹងហើយហ្នឹងបានសេចក្តីសុខជីវិតហ្នឹងណាបើមិនចឹងទេទាំងដៃទាំងជើងខ្លួនខ្លួនជើងណាខ្យល់វាដាច់អត់ស្មើធាតដាច់អត់ស្មើសូម្បីតែគេងណាចាយើងកេងអញ្ចឹងទៅយើងក្រោកបត់ជាប់ដៃជាប់ជើងច្បាច់កសម្បាច់ស្មាមកគាត់តែកេងក្រោកបោនោះក៏ឈាមរត់រសស្រួលដែរតាមត្រូវក្លោះដៃក្លោះជើងធ្វើចលនាចេះជន់ហ្នឹងបើរាងកាយជារបស់ຕົករូបធម៌ហ្នឹងណាសិក្សាណែកាយរូបខណ្ឌនេះដឹងហើយចាត្រឹមមកឆ្លងកាត់ຕົកមួយមួយបានណឆ្លងកាត់ហើយយើងរំលត់បានយើងរំលត់ទុកបានណាយើងហៅថាមានបញ្ញាចិញ្ចាក់ទុកដោយដោយដល់កាលហើយដល់កាលនេះព្រោះទុកវាទុកលើកាយវាកើតរហូតហ្នឹងអ្នកមិនបដិបត្តិក៏កើតទុកនៅរូបកាយហ្នឹងមានរោគរូបជាសម្បុករោគហើយអ្នកបដិបត្តិហើយរាប់ឆ្នាំក៏នៅតែកើតនៅរោគហ្នឹងដដែលមួយរូបជាសម្បុករោគហើយណាបើដល់កាលណាយើងបានបដិបត្តិទៅថ្ងៃហ្នឹងរឿងឈឺក្បាលទឹកណៃទាំងជើងអង្គុយទៅវាស្លាស់ស្លំមកវិញហើយប៉ុណ្្នឹងទៅឯងអូនពេជ្រទៅអូនពេជ្រនេះអាសាគាត់ហាត់ច្រើនចង់គាត់ហាត់យូរមួយខ្ញុំដែរអូនពេជ្រហ្នឹងជើងក៏អាសាធ្វើបានពេលខ្លះຕົកមកកើតឡើងយើងទៅគាត់បានរួចខ្លួនយើងទៅឬសាគាត់ចេះកម្មដ្ឋានអាណាបានហ្នឹងក៏រួចខ្លួនបានធូរបានអីចេញមកវិញធ្វើការអីមើលកូនមើលចៅដាំបាយដាំទឹកអីយើងទៅកាលមុនមើលកូនដាំបាយដាំទឹកអត់បានផងដល់ឥឡូវហ្នឹងអាចធ្វើកិច្ចការងារបានខ្លះនៅក្នុងសកម្មភាពរស់នៅរបស់គាត់ហើយតែអញ្ចឹងទៅគាត់ជាឆ្លាតណាដែលយើងមានដូចយើងមានធម៌ពលទុបតុលត្រូវហើយចាចាំហាត់ផានណាគ្រូដល់ពេលចឹងយើងអត់កប់បីនឹងប្រហែលជាមួយនឹងការចម្រើនហ្នឹងទោះជាយើងឥឡូវហ្នឹងយើងបានធូរបាន 70% ក៏ដោយយើងត្រឡប់ទៅវិញហ្នឹងយើងបន្តការប្រតិបត្តិហ្នឹងឲ្យជាទម្លាប់ទៅចា៎ហ្នឹងហើយពីព្រោះថ្ងៃមុខទៅក៏យើងមើលមិនឃើញណារឿងអ្វីកើតឡើងដែររូបធម៌នេះសំរូបធម៌ទៅជានគរកាយទឹកដីភ្លើងខ្យល់ហ្នឹងណាវាប្រែប្រួលរហូតហ្នឹងនឹងហើយប្រាប្រួរដល់អញ្ចឹងទៅយើងត្រូវចិត្តនឹងក៏ដូចគ្នាដែរណាចិត្តក៏ដូចគ្នាកាយក៏ដូចគ្នាដែរកណាកាយមានទុកចិត្តនឹងវាតោមនោះ
ហើយបើយើងចេះចម្រើនវិបស្សនាទៅបើយើងចម្រើនឲ្យឃើញទៅវាធម្មតាទៅមើលឃើញតានាមរូបកើតរលត់តម្លាក់ចុះសេចក្តីប្រកាន់មកក្នុងសេចក្តីຕົកថាមិនមែនជារបស់ខ្លួនអញ្ចឹងណាក៏វាស្រាក់នឹងការឈឺទៅការពិចារណាខ្លីៗតើតើអង្គុយកម្មដ្ឋានយូរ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 ទៅបើយើងដឹងថាក្នុងការចម្រើនហ្នឹងគឺត្រូវការសុបយូរសុបយូរទៅវាប្រែប្រួលជាតែប្រែប្រួលណាព្រោះវាប្រែប្រួលຕົកក្នុងຕົកស្គាល់ຕົកវាប្រែប្រួលក្នុងຕົកឯងស្គាល់ហើយតបតវារលត់អស់ហាចាអញ្ចឹងឧទាហរណ៍លេខឈ្មោះធ្លាប់បានលើកឡើងយ៉ាងຕົកប្រែប្រួលក្នុងຕົកដូចជាជើងយ៉ាងអង្គុយទាំងឈឺបន្តិចឈឺទៅក៏ឈឺខ្លាំងឈឺក្តាំងឈឺក្តៅចឹងទៅរហូតដល់ឈឺស្ពឹកចឹងណាដល់ពេលឈឺស្ពឹកទៅវាចាប់ដើមស្ពឹកពីការឈឺស្ពឹកហ្នឹងវាឈឺនេះវាប្រែប្រួលហ្នឹងហើយខលតែបន្តិចទៅគេថាជីងគ្រាបន្តិចវាប្រែប្រួលចាទុកវាប្រែប្រួលក្នុងទឹកក្នុងសមថៈសមថៈបោះសមាធិហ្នឹងណាសមថៈវិបស្សនាហ្នឹងណាទុកវាប្រែប្រួលក្នុងទឹកវាអនិច្ចំអនិច្ចំទុកខੰងអនិច្ចំទុកខੰងអនត្តាយើងទុកវាអាចប្រែប្រួលពីទុកមកសុខឃើញទេចាតែអាទុកវាប្រែប្រួលក្នុងទុករបស់វានេះអាហ្នឹងគឺត្រូវអត់ធ្មត់អានឹងគឺត្រូវវិរិយៈណាណាត្រូវវិរិយៈត្រូវធ្ងន់ចិត្តខ្លាំងណាពេលនោះណាត្រូវធ្ងន់ចិត្តនៅក្នុងដំណើរចម្រើននឹងខ្លាំងណាអញ្ចឹងអ្នកខ្លះហ្នឹងគឺគាត់ត្រូវ3ថ្ងៃ4ថ្ងៃទៅមកអាទុកវាប្រែប្រួលក្នុងទឹកហ្នឹងជ្រុះធូរស្បើយណាឃើញទេយ៉ាងអ្នកខ្លះ6ថ្ងៃមួយថ្ងៃបានធូរបាត់ធូរអស់អញ្ចឹងនៅភ្នែនណាក៏ឈឺក្នុងថ្ងៃហ្នឹង3ភ្នែនហ្នឹងឈឺអញ្ចឹងទៅថ្ងៃទី2ឈឺទៀតទៅហ្នឹងគេថាຕົកប្រែប្រួលក្នុងຕົកវាមិនទាន់រលត់នៅសេរីຕົកហ្នឹងអស់តែដំណើរនៃសេរីຕົកហ្នឹងវានឹងរលត់អស់ក្នុងពេលដែលយើងបន្តការវិរិយៈធាតនៅក្នុងកម្មដ្ឋានរបស់យើងហ្នឹងនេះយើងនៅក្នុងកលែងបរិបត្តិយើងនៅពេលវេលានៅស្នាក់នៅទីនេះយើងបន្តការអនុវត្តរហូតអញ្ចឹងទុកវាប្រែប្រួលក្នុងទុកនឹងរហូតដល់វារលត់អស់ក្នុងចំនួន5ថ្ងៃ6ថ្ងៃអញ្ចឹងណាអញ្ចឹងបានយើងឃើញប្រសិទ្ធភាពគឺការមកចម្រើនផ្ទាល់បើយើងនៅផ្ទះវិញទុកវាប្រែប្រួលក្នុងទុកយើងអាចនឹងឈប់សមាធិទៅហ៎អញ្ចឹងវាដូចជាឈប់វាដូចជាស្លាក់វាដូចជាអៈនៅក្នុងប្រែប្រួលຕົកហ្នឹងយើងអត់មានឱកាសស្គាល់ថាការចម្រើនកម្មដ្ឋានអាណាបាណាសតិនេះណាការចម្រើនអាណាបាណាសតិនេះគឺដំណើររបស់វាត្រូវតែຕົករំលត់ក្នុងຕົកជាមូលដ្ឋានសិនយល់ខ្ញុំនិយាយហ៎ហើយຕົករំលត់ຕົកជាមូលដ្ឋាននេះអាស្រ័យនឹងអកុសលវិបាករបស់បុគ្គលរៀងខ្លួនចាយល់ខ្ញុំនិយាយចាតើអកុសលវិបាកហ្នឹងវាមានទំហំប៉ុណ្ណាຕົកហ្នឹងវាមានទំហំប៉ុណ្ណាតិចមកខ្ញុំឬក៏ធំបើកាលណាធំកាលណាធ្ងន់ត្រូវការការវិរិយៈនៅក្នុងការរំលត់ຕົកក្នុងຕົកហ្នឹងក៏យូរទៅគេហៅពឹសប្រក្រាពឹសខ្ញុំអាសានិយាយពាក្យភាសាសាមញ្ញអញ្ចឹងណាពឹសវាប្រក្រាពឹសវាកាន់តែឈឺយើងកាន់តែអនុវត្តមិនមែនត្រូវចោះចាញ់ទេហើយបានជោគជ័យឲ្យតែបានយល់ឲ្យអត់ធ្មត់នៅត្រង់នេះគឺនឹងបានផលក៏ប៉ុន្តែជាឧបសគ្គមួយដែលខ្ញុំមើលឃើញនៅផ្ទះយើងអត់មានពេលវេលាច្រើនដូចនៅក្នុងសាលសមាធិយើងយកពេលទៅធ្វើកិច្ចការងារផ្សេងៗឲ្យរវល់ហើយចុះកម្លាំងខ្សោយ
រាងកាយថែមនេះចំណុចខ្វះខាតរបស់យើងឡើយហ្នឹងយល់ទេមែនហើយអ្នកក្រែងអញ្ចឹងទៅអាຕົកហ្នឹងវាថែមទុកគីឡូទុកហ្នឹងវាមិនថយទេវាថែមពីគុណធ្វើហើយដល់ពេលអញ្ចឹងដល់ពេលបងអង្គុយទៀតបងត្រូវបន្ថែមការវិរិយៈហ្នឹងគុណដូចគ្នាហេធ្វើទៅឯងហើយដល់ពេលបងមកទីនេះបងអត់មានធ្វើអីច្រើនទេការហូបចុកការអីអីហ្នឹងគេរៀបចំជូនអត់ដើម្បីឲ្យបងឬក៏អូនមីងមានពេលរំលត់ទុកនៅក្នុងទុកនឹងទៅតាមពេលវេលាទៅជាងការ3ថ្ងៃទៅអ្នកខ្លះអ្នកខ្លះតែមួយភ្នែនគាត់វាជាស្រ័យមិនដូចគ្នាទេអ្នកខ្លះអញ្ចឹងមួយសប្តាហ៍ណាអូនប្រហែល6ថ្ងៃហ្មងថ្ងៃទុកក្នុងទុកនឹងវីរិយៈប្រហែលថ្ងៃបានធូរអត់មានអារម្មណ៍ធូរទេវីរិយៈ6ថ្ងៃហើយ6ថ្ងៃហ៎ចា6ថ្ងៃបានមានអារម្មណ៍ថាដឹងថាស្រាក់ចាអ្នកខ្លះយឹកទុកក្នុងទុករំលត់ទុកប្រើពេល6ថ្ងៃហ៎បងបងអត់ដឹងថាស្រាខ្លួនហើយស្រឡះចិត្តហើយអាចទៅផ្ទះបានហើយចា៎នេះគ្រាន់ជាមូលដ្ឋានទេតែទៅផ្ទះហ្នឹងនឹងមានຕົកថែមទៀតព្រោះយើងរវល់ធ្វើនេះធ្វើនោះទៀតការងារផ្ទះការងារទៀតអីគិតកង្វល់បលពតច្រើនទៀតຕົកវាថែមຕົកអញ្ចឹងវាគុណធ្វើហើយយកតែពេលយើងទៅផ្ទះយើងធ្វើតិចទៀតយើងធ្វើតិចទៀតវាមិនធ្លាក់វិញថាវត្តច្រើនហ្នឹងហើយអញ្ចឹងយើងសិក្សាមើលតែយើងគួរដាក់ផ្នែកប្រមាណម៉ោងអាចាស្រ័យទៅតាមនោះទៅយើងគូចែករំលែកប៉ុណ្ណឹងហើយក៏ចូលរួមត្រៃអរនៅក្នុងការប្របត្តិរបស់អូនដែលបានសុខបានរំលត់ទុកបានធូរស្បើយហើយទទួលបានលទ្ធផល 70% នេះហើយសូមត្រៃអរបុណ្យផងអនុមោទនាទាំងអស់គ្នាសាធុបងបងនៅមកអសុំប្រកេតមុនកុសលហ្នឹងឯងការសិក្សាបដិបត្តិនេះគឺជាផ្លូវដ៏ល្អដ៏ឧត្តមនៅក្នុងជីវិតជាពន្លឺរស្មីរៀងអង្គរៀងខ្លួនឲ្យតែខិតខំប្រឹងប្រែងធ្វើឲ្យត្រូវតែខិតខំប្រឹងប្រែងធ្វើមិនត្រូវ20ឆ្នាំក៏អត់មានផលឃើញផលស្រស់ថ្លាដែរណាហ្នឹងឯងឲ្យវិរិយៈត្រូវតែវិរិយៈមិនត្រូវខុស20ឆ្នាំក៏មើលទៅមិនស្លាស្លំដែរកម្មដ្ឋានរបស់យើងស្បែកសម្បុរសុខភាពរបស់យើងបញ្ញារបស់យើងយើងមើលទៅអាចាស្រ័យនឹងទៅបើកណានធ្វើធွာយូរហើយសុខភាពក្នុងក្តីផ្លូវចិត្តក្នុងក្តីផ្នែកបញ្ញាស្មារតីរដីនឹងក៏មិនទៅវៀងវៃឯងចូលពិនិត្យមើលចំណុចខ្វះខាតនឹងម្ដងទៀតដើម្បីកែប្រែឲ្យបានភ្លឺថ្លាហ្នឹងណាជាការលើកទឹកចិត្តហ្នឹងហើយដើម្បីភាពរីកចម្រើនរៀងខ្លួនរៀងអង្គនឹងសូមអរព្រគុណអញ្ចឹងមានអីប្រាំផ្ញើទៅមហាជនណាអ្នកគ្រូចូលរួមប៉ុណ្ណោះជាចុងក្រោយមានប្រាំផ្ញើទៅអ្នកស្ដាប់គ្រឿងជាចុងក្រោយខ្ញុំកណាខ្ញុំមានសូមផ្ដាំផ្ញើដល់កម្មចាឬក៏ពុកម៉ែបងប្អូនណាដែលមានប្រតិចបរំនឹងការបដិបត្តិសមាធិកម្មដ្ឋានអនាបាណសតិនេះសូមនិមន្តអញ្ជើញពិសោធន៍ការបដិបត្តិធម៌នេះរៀងអង្គរៀងខ្លួនដើម្បីពិសោធន៍ឲ្យដឹងសភាវៈធម៌ពិតក្នុងកាយក្នុងចិត្តយើងហើយដើម្បីជែងចាក់ទុកឲ្យសុខភាពផ្លូវកាយផ្លូវចិត្តល្អប្រសើរជាមេគីតាមមេគីរបស់ព្រះសម្មាសម្ពុទ្ធតែតាមមេគីរបស់ព្រះសម្មាសម្ពុទ្ធដែលបានបដិបត្តិនៅអាណាបណាសតិនេះជាផ្លូវប្រតិបត្តិដែលព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធហ្នឹងហើយយើងអនុមោទនីពីខ្ញុំកណាក៏សូមបញ្ចប់ការសម្ភាសតាមឡាយប៉ុណ្ណឹងសូមអរព្រគុណគុណចាស់អ្នកម៉ាក់បងបងទស្សនាការឡាយវីដេអូនៅពេលនេះខ្ញុំកណាសូមអរព្រគុណនិងអរគុណ